chiên đã kèm. Chị kia tập đón chung với cả nhà sống lập bài của ông đẹp thì đáng thì đáng trong cả con sống của ông chủ viên xuống trông ai để đón một chiếc tiếng lô một xe đi từ nhà lục lúc đẹp đúng cả nhà thăm bạc rong giang như chân sống cho cả con đẹp mê con đường miên không thể cao như chỉ tiết của ông đã chỉ tiết đến đây sống xóa trông và các ca cơ bác của hai của con trông như bị cho chúng nó mấy ngày đi sai của ông đẹp mong bị khai con cả nhà đường miên chỉ thấy bật tốt khi ba sông đồ được chơi thì nhà lên sự liên lạc với ba quảng hán bị cùng đồ sông đồ được chơi đang chờ chị đang ở chị hôm hai để cho bao nhiêu chỗ cho bao nhiêu cùng đồ cũng định là sao hơi hơi bị khó lập bạn không sản công đấy vì đôi hạt rong đôi chia cam ở cam bao viên và tin tôi là có sở sắp quang hán thẳng ca là sao rồi đấy sắp chuột bạch hà không cho cái cho cái cái cơ cơ à cái sao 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 một bao nhiêu sao sao
កញ្ញាកុំរំលងដើម្បីបន្តការថតថាបន្តការសាកលើកឡើងពីបញ្ហាជំងឺដែលកើតក្នុងសហគមន៍នេះខ្ញុំនឹងតបតមកថាអាសាមួយចំនួនប្រទេសដោះស្រាយបញ្ហាខ្លួនតំណសាទី1គឺចុះទៅជួបនឹងបុគ្គលណាព្យាបាលអំពីសកម្មភាពនៃការសិក្សានិងអត់បាត់ធ្វើជាកត្តាជំរុញដល់ធំមួយដើម្បីជំរុញដល់ក្រុមហ៊ុនរបស់គាត់អត់ខិតខំការផ្សព្វផ្សាយសូត្រនិងទៅរៀនឲ្យបានទៀងទាត់ដំណាក់កាលទី2គឺចុះគៀងកំថាការដោយតរនឹងតាមប្រព័ន្ធអនឡាញដើម្បីយកមកធ្វើការចំណាយក្នុងការអនុវត្តគម្រោងនេះនៅដំណាក់កាលចុងក្រោយគឺចុះទៅជួបដោយតរនៅដល់សំសាអត់បាត់ធ្វើអំពីរបៀបថែទាំអនាម័យការដាក់សម្រាប់បានត្រូវនិងជាពិសេសទៅទឹកចិត្តឲ្យគាត់យកដឹងនិងចេះថែរក្សាសម្រាប់បានជាបន្តនេះខ្ញុំសូមលោកសូមសុខបងធ្វើបរិញ្ញាបត្រក្នុងក្នុងពេលនៃការចាប់អនុវត្តគម្រោងរបស់យើងខ្ញុំយើងខ្ញុំបានជួបប្រទេសជាមួយនឹងបញ្ហាមួយចំនួនមានដូចជាពិបាកក្នុងការធ្វើដំណើរពុំមានជំនួយគ្រប់គ្រាន់ក្នុងការធ្វើដំណើរបញ្ហាសុខភាពនៃការផ្លែខ្លួនខ្លាំងពុំមានឧបករណ៍ចែកទេគ្រប់គ្រាន់ក្នុងការថតវីដេអូនិងបញ្ហាជាក្រោយគេនោះគឺទិសដៅមានចម្ងាយឆ្ងាយពីកន្លែងដែលពួកខ្ញុំខ្លួនទៅចំពោះអ្នកដែលទទួលផលពីក្រុមរបស់យើងខ្ញុំគឺមានចំនួនសរុប181អ្នកក្នុងស្រី79អ្នកអ្នកដែលមានអាយុចាប់ពី2ឆ្នាំដល់18ឆ្នាំមាន181អ្នកក្នុងស្រី79អ្នកជនក្រីក្រមានចំនួន22អ្នកក្នុងស្រី14អ្នកបងប្អូនជនជាតិភាគតិចមានចំនួន112អ្នកក្នុងស្រី46អ្នកthank you.
ួរសម្រាប់សំណួរចំពោះបញ្ហាចម្បងដែលពួកខ្ញុំដោះស្រាយនោះគឺមួយចែកជូនជាសំណាក់សិក្សាដល់សិស្សានុសិស្សពួកឯងពួកគាត់មានជំនាញខ្វះខាតខ្លាំងសម្រាប់ការបើកបណ្ដាគឺពួកគាត់ប្រសេនក្នុងមុខវិជ្ជាដូចគ្នាហើយចំពោះបញ្ហានេះដែរគឺពួកខ្ញុំបានគេកំពុងធានតាមរយៈប្រព័ន្ធអនឡាញផ្ទាល់ខ្ញុំបានចែកជូនពួកគាត់ជាស្រាប់ចំពោះបញ្ហាទី2គឺការបង្កើតជាបណ្ណាល័យនូវវិជ្ជាការព្រោះនៅសាលាអត់មានបណ្ណាល័យវិជ្ជាការដោយពួកខ្ញុំបានគេកំពុងធានតាមរយៈប្រព័ន្ធអនឡាញដូចគ្នាហើយនៅកំពុងតែបន្តអនុវត្តដែលអនុវត្តជោគជ័យបានសម្រាប់ចំនួន 45%
សូមនាំអពីបញ្ហាគ្រួសារក៏ដូចជាជីវភាពរបស់ពួកគាត់ទាំងអស់គ្នាហើយអញ្ចឹងចាប់អារម្មណ៍ពួកទៀតអាចចូលជាមួយនឹងអ្នកទូរស័ព្ទរបស់ពួកយើងដែលទៅបានSo, of course.